លោកចាក់មីក្រូក៏ចាក់អេវត្តខ្លះចាក់ថ្លង់ខ្លាំងមែនហ្នឹងណាតែវត្តខ្លះទេក៏ចាក់ល្មមល្មមដែរការក្រែងចិត្តជាសម្បត្តិរបស់មនុស្សល្អប៉ុន្តែក៏មិនរាល់ថ្ងៃដែរហើយជឿអាឯងនេះជួបជុំគ្នានាំគ្នាផឹកស៊ីហើយនាំគ្នាច្រៀងអាឡូអាឡារាល់ថ្ងៃចិត្តរបស់វត្តមិនក្រែងចិត្តលោកខ្លះផងទេមែនអត់ញោមនិយាយពីស្អីឯណាចាប់យំល្វើយល្វើយបត់ក៏ត្រឹមឯណាមិនចូលរំឯណាងក់ងយណាណីជ្រឿងថ្ងៃញ៉ាខ្លះច្រៀងដូចមន់អ៊ូលកតក់និយាយពីចាប់ដើមកើតតារាចម្រៀងឲ្យពេញតាគិនលបងវត្តច្រៀងឲ្យរាល់ថ្ងៃលោកទិញធေါ်ក៏មិនបានដល់តែពេលថ្ងៃសិនលោកចាក់មីក្រូម្ដងមួយយាមលោកអីមិនចេះក្រែងចិត្តគេស្អប់ចរិតនិយាយវាអត់ត្រឹមត្រូវសោះវាលំអៀងពេកហ្នឹងហើយថ្ងៃសិលគេចាក់តាន់តិចបន្តិចឯងនេះលេងប៉ាតណាប៉ាតណីច្រៀងអូនិយាយពីបាំងដាក់មកក្រុមអត់អស់ចិត្តទេចង់ផ្គឿនលោកបែរមកលបងវត្តដាក់ឲ្យក្តឹងក្តឹងទៅចឹងបានបុរាណលោកថាម៉េចគេថាម៉េចចង់ឆ្ងាញ់ឲ្យរោគអន្លក់ហើយបើចង់ធ្លាក់នរកឲ្យនៅចិត្តវត្តទៅតែសុំទោសណាមិនមែនឲ្យតអ្នកមកនៅចិត្តវត្តហ្នឹងសិតតែធ្លាក់នរកទាំងអស់ទេវាសម្ដៅដល់អ្នកខ្លះនៅចិត្តវត្តហើយអត់ចេះខ្មាស់បាបអត់ចេះខ្លាចបាបរហូតដល់អ្នកខ្លះទៀតហ្នឹងស៊ីដីវត្តទៀតផងណាញាតិញោមញោមញោមអើយមនុស្សអត់សិលវាចង្រៃស៊ីដីវត្តទៀតផងហើយលោកទៅឆ្លោះមួយគេមិនកើតហ៊ានតែលោកហ៊ានទៅឆ្លោះមួយគេគេថាម៉េចទេអូយលោកមិនសង្រួមបើមិនឲ្យលោកតវ៉ាខ្លះខ្ញុំឯងស៊ីដីវត្តអស់គេមិនបន្ទោសអ្នកដឹកនាំគេថាចៅអធិការវាមិនល្អគណៈកម្មការវាមិនចេះដឹងបានតែគេស៊ីដីវត្តបានឃើញទេដល់ចាប់ដើមតវ៉ាហើយអ្នកប៊ូហើយមិនស្ងប់ឲ្យស្ងប់មិនបើខ្ញុំឯងស៊ីដីវត្ត